គោលដៅរបស់យើងគឺទៅអាគារខាងមុខនេះឯងហឹមនៅក្នុងអាគារនេះប្រហែលជាមានក្មេងៗរស់នៅច្រើនណាស់យើងមានសៀវភៅទាំងអស់10ប្រភេទហើយមានទាំងកាសែតមួយញ៉េទាំងអស់នេះគឺអាចលក់ដាច់បានល្អណាស់ហើយទោះយ៉ាងណាយើងត្រូវតែប្រឹងលក់ឲ្យតតែដាច់ចាំតែមើលចោះហើយប្រឹងលក់សិនហើយទោះយ៉ាងណាយើងត្រូវតែប្រឹងលក់ឲ្យដាច់បាទហើយយើងនិយាយច្រឡំមាត់ទៀតដឹងទេ មនុស្សខ្ទើយបានទេអូយយើងជាមនុស្សស្រីមិនមែនជាមនុស្សខ្ទើយទេអាល្អិតអាយយកច្រឡំទេដឹងអីហេយើងចង់រកក្មេងខ្លាំងណាស់ពេលនេះយើងជួបនៅក្មេងនេះហើយអស្ចារ្យមែនតែនពិតជាសំណាងណាស់ហេច្បាស់ជារអស់ប្រទះឈើងាប់មែនតែនណែនាងតូចផ្ទះឯងនៅម្ដុំនេះមែនទេអាចារ្យមិនតចាំមិនវាមនុស្សស្រីពិតមែនណែចាស្រីពិតមែនចាអូបែបស្រីពិតមែនហើយខ្ញុំទៅតែបានឃើញមនុស្សខ្ទើយពេលនេះឯងខ្ញុំតែបានអួតប្រាប់គេឯងសិនណែកុំអសោះណាកុំអសោះហើយក៏មកអញ្ញាអញ្ញាកំពុងតែបញ្ញាផងកុំនិយាយប្រាប់គេណាប្រាប់មកផ្ទះនាងតូចនៅម្ដុំណាដែរចាហ៎ប្រាប់មកសួររកផ្ទះខ្ញុំមានការអីទៅអូយគេចង់ជួបម៉ាក់របស់អានាងតូចឯងបន្តិចហ្នឹងណាអូហើយប្រងបោកប្រាស់ម៉ាក់ខ្ញុំមែនទេតើមែនទេទេហើយខ្ញុំស្អប់ប្រភេទមនុស្សកាច់រឹកចង់ធ្វើជាមនុស្សស្រីខ្ទើយបែបនេះនិយាយស្ដាប់គ្នាមិនបានសោះខ្ញុំជាមនុស្សស្រីមែនណាខ្ញុំមានការចង់ជួបម៉ាក់របស់នាងតូចជូនខ្ញុំទៅជួបម៉ាក់នាងតូចបន្តិចទៅណានាងតូចណាជូនតែបន្តិចទេណាណាជូនទៅផ្ទះទៅណានាងតូចក្មេងនេះស្រួលមកប្រាស់មែនទេណាបាននេះផ្ទះឯងនាងតូចអូយពិតជាស្អាតមែនតើចូលពីខាងក្រោយបានទេមិនបាច់ក្រែងចាប់ទេណាអញ្ចឹងណាសុំទោសចាអូខ្ញុំទៅហើយអូអញ្ជើញតាមទ្វារមុខក៏បានដែរអត់អីទេណាអញ្ជើញតាមទ្វារមុខចុះអញ្ជើញអញ្ចឹងណាអឺលើកជាប៉ារបស់នាងតូចមែនទេអេអត់ទេអេជប់សិនហើយមិនមែននាំមកទីនេះទេចង់នាំទៅផ្ទះរបស់នាងតូចយល់ដែរទេហ៎អូសុំតោះណាចាំមកផ្លែតណាឯងហ៊ានក៏អត់យើងផងអីមិនអីទេនាងតូចមែននាងតូចយ៉ាងម៉េចដែរអើយកបាទយកតកដាក់ឡានស្ទ្រូប៊េរីហ៎អូដាក់តកតកអូមេក្តៅអញ្ចឹងតដាក់តកអីវាណហើយស្ដាប់អត់យល់សោះលោកហើយលោកហើយតែតតាក់ទាញចិត្តក្មេងនេះឲ្យតតែបានហើយត្រូវតែប្រាំងអរនេះបានហើយអូហូយគួរឆ្ងាញ់ណាស់ណាអរគុណចាយកឲ្យតែញ៉ាំហើយណាអើយឆ្ងាញ់មែនតើអើយញ៉ាំញ៉ាំអ្នកនាងអើយផ្លេចស្លាបព្រាហើយទៅញ៉ាំញ៉ាំអើយមែនហើយមែនហើយផ្លេចស្លាបព្រាផ្លេចស្លាបព្រាញ៉ាំចាំចាំទៅឆ្ងាញ់មែនទេឆ្ងាញ់មែនទេថាម៉េចឆ្ងាញ់ឆ្ងាញ់យ៉ាងម៉េចកាត់បានតាន់ដាក់ទឹកផ្អែមស្ទ្រូប៊េរីផងចាញ់មកវាទៀតហើយយើងមិនព្រមចោះចាញ់ឯងងាយទេអាក្មេងមិនតាន់ជ្រុះប្លែកពីក្បាលអើយអាចាំមើលចុះចាំមើលចុះសំតរអរតាមស្អីហ្នឹងហេអត់ទេល្មមជូនយើងទៅផ្ទះរបស់នាងតូចបានហើយនៅហ៎ចាអើយថ្លៃតក1100យេនសិនមកអូយថាម៉េច1100យេនណាអនេះចាយកទៅ1100យេនចាអូហូបានហើយតោះឆាំដល់ខ្ញុំទៅជួបរបស់ម៉ាក់នាងតូចភ្លាមហើយចាំផងចាំផងចាំផងកុំលឿនពេកអូយចាំផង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 កុំលឿនពេកអើយខ្ទើយដេញខ្ទើយដេញចាំញ៉ាំចាំផងចាំផងចាំផងកម្រិតខ្ទើយដេញចាំកម្រិតកម្រិតឡាឡាឡាកម្រិតកម្រិតកម្រិតចាំផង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 កម្រិតកម្រិតម៉ាក់អូកាយនឹងកូនអត់មានមនុស្សចម្លែកដេញតាមខ្ញុំហើយចាំផងចាំផងចាំផងកម្រិតរត់មនុស្សចម្លែកហ៎ឆាប់ចូលទៅជីណូសកែចូលទៅក្នុងផ្ទះលឿនឡើងទៅកូនទៅបាទ ជី ជាជាជាម៉ាក់របស់នាងតូចមិញមែនទេ មែនហើយហើយមានការស្អីជាមួយកូនខ្ញុំដែរទៅហ៎ អើគឺកុំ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 ខ្លាចខ្ញុំអីចាកុំខ្លាចអី មិនឲ្យខ្លាចយ៉ាងម៉េច គឺអត់អីទេចាអត់អីទេ មិនឲ្យខ្លាចយ៉ាងម៉េចបាន ម៉ាក់ហាម៉ាក់ចូលមកប្រយ័ត្នចាញ់បោកគេទៀតណាចូលមកម៉ាក់អឺអឺ ឈប់ឈប់ ម៉ាក់ចូលទៅ អូយ ឲ្យ ឈប់សិនឈប់ឈប់សិនអុយបើកទ្វារចាបើកទ្វារខ្ញុំមិនមែនជាអ្នកគួរឲ្យខ្លា ម៉ា ចទេចា ក់កុំបើកទ្វារឲ្យសោះណាម៉ាក់អឺម៉ាក់អត់បើកទេ អ្នកស្រីអាអ្នកស្រីអ្នកស្រីចាប់បើកទ្វារទៅអ្នកស្រីណាណាអ្នកស្រីហើយ ណែអ្នកនាងស្រីដោះប៉ាម៉ាយអើយ ហេនាងទៅនៅក្នុងហ្នឹងទេអីហើយចាំមកនាងតូច ហូហូហូ ហឹមកាយយើងជាមិត្តតែគ្នាអីចាំមកលេងតែគ្នាចោះណាចាំមកចាំមកចាំមក អ្នកណាជាមិត្តភក្តិឯង ហេមិនអីទាំងអត់អើយអើយ Hello សូមអង្គុយមកខាងនេះចោចាខាងនេះខាងនេះចា អើសួស្ដីលោកប៉ូលីសប៉ូលីសមែនទេអាតែងខ្លួនជាស្រីតល្អត្រង់ណាទៅហ្នឹងណាបានខំតែងខ្លួនណា អើយខ្ញុំជាស្រីពិតមែនណាចា មនុស្សស្រីហ្នឹងវាយ៉ាងម៉េចដែរ អើយពិបាកប្រាប់ណាស់ពិបាកប្រាប់ណាស់ អើយណែមកស្រីឡូឡាអី ឡូឡាមក គេ ប្រាប់គេចឹង ទៅ អត់ទេ យ៉ាងណា នេះខ្ញុំជាមនុស្សជាមនុស្សស្រីពិតប្រាកដណាចាជាមនុស្សស្រីមែន អូ ណា បើទៅដូចមនុស្សខ្ទើយអូប៉ូលីសមកហើយតា អូប៉ូលីសមក ឡានប៉ូលីស អើយមិនលេងចោលទេគ្រាន់តែប៉ុណ្្នឹងប្រាំងប៉ូលីសដែរលីហើយលីហើយអូយចង់មែនគ្រាន់តែប៉ុណ្្នឹងប្រាំងប៉ូលីសដែរអូយ អូយតាមឲ្យស្អិតតាមម្ដងនេះទាំងលងខ្លួនចាញ់បោកមនុស្សខ្ទើយ ហើយអត្រានៃការលក់ចោះអូយសម្បើមណាស់ដោយសារតែក្មេងឡប់ហ្នឹងតែម្ដងខ្ញុំមិនអាចនៅម្ដុំហ្នឹងបានទៀតទេហើយតែមិនអីទេហើយខ្ញុំខ្ញុំនឹងប្រឹងលក់នៅម្ដុំហ្នឹងឲ្យតតែអស់ចាំតែមើលទៅខ្ញុំនឹងប្រឹងលក់ឲ្យដាច់ហើយអ่ะ អីគេមកទៀតហើយវគ្គថ្ងៃម៉ែរងដីរងដីរងដីពេលធំដឹងក្តីខ្ញុំនឹងធ្វើការកាប់កយករយត្បូងពេជ្រនៅក្រោមរងដីហើយដឹងទេតែបើខ្ញុំវិញណាខ្ញុំនឹងធ្វើជាអ្នកទំនាក់ទំនងផ្នែកសង្គមកិច្ចវិញល្អជាងណាខ្ញុំធំឡើងនឹងធ្វើជាមេផ្ទះម្នាក់ ហេបើចឹងមានតែធ្វើម្ដាយគេហើយ អូស្អែកនេះជាថ្ងៃម៉ែពួកឯងក៏ធ្វើអ្វីខ្លះហ្នឹងហា អាថ្ងៃម៉ែ ថ្ងៃម៉ែហ៎ហាថ្ងៃម៉ែថ្ងៃម៉ែនេះថ្ងៃម៉ែហ្នឹងគឺគេឲ្យយើងហ្នឹងអរគុណចំពោះម្ដាយរបស់យើងណាដឹងទេគ្នាក្រំតែនិយាយលេងឯតាវៃចាំបាច់ខឹងគឺខ្ញុំវិញខ្ញុំនឹងគោរពឲ្យម៉ាក់របស់ខ្ញុំហើយអាហើយខ្ញុំនឹងចង់ដៃផ្កាកុលាបឲ្យគាត់ អាតាម៉ាក់យើងឲ្យអីមកយើងវិញទៅណាហ៎ ឲ្យអ្វីវាកងតែដឹងទេ អើយបើចឹងយើងរៀបចំចំណងដៃឲ្យគាត់ស្រេចបាច់